សម្ដេចតេជោហ៊ុនសែនកែសម្រួលកម្លាំងកងទ័ពនៅតំបន់មានជម្លោះដែលស្រោះស្រួលគ្នារវាងមេបញ្ជាការកងទ័ពនៃប្រទេសទាំងពីរកម្ពុជាថៃដើម្បីបញ្ជៀសនៅការប៉ះទង្គិចបង្ហូរឈាមទ្រង់ទ្រាយធំគឺជារឿងចាំបាច់។ សម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃប្រជាកម្ពុជាបានបង្ហោះសារលើ Facebook ផ្លូវការរបស់សម្ដេចនាយប់ថ្ងៃទី8ខែមិថុនាឆ្នាំ2025នេះការកែសម្រួលកម្លាំងកងទ័ពនៅតំបន់មានជម្លោះដែលស្រោះស្រួលគ្នារវាងមេបញ្ជាការកងទ័ពនៃប្រទេសទាំងពីរកម្ពុជាថៃដើម្បីបញ្ជៀសនៅការប៉ះទង្គិចបង្ហូរឈាមទ្រង់ទ្រាយធំគឺជារឿងចាំបាច់។ សម្ដេចបានបន្តថាប្រជាជននៃប្រទេសទាំងពីរកម្ពុជាថៃពិតជាចង់មានសន្តិភាពជាបន្តនិងមិនចង់ឃើញនៅសង្គ្រាមនោះឡើយ។ ការស្វែងរកដំណោះស្រាយតាមរយៈការចរចាទៅធ្វើចាប់តាំងពីកម្រិតថ្នាក់រាជរដ្ឋាភិបាលរហូតដល់មេបញ្ជាការនៅអង្គភាពជួរមុខទើបមានលទ្ធផលដូចបែបនេះ។ ជាមួយគ្នានេះសម្ដេចតេជោហ៊ុនសែនបានអំពាវនាវដល់បងប្អូនជនរួមជាតិសូមជឿចិត្តលើរាជរដ្ឋាភិបាលក្នុងការដោះស្រាយជម្លោះដោយសន្តិវិធីដែលជាវិធីតែមួយគត់ដើម្បីបញ្ជៀសសង្គ្រាមបង្ហូរឈាមនិងដើម្បីមិត្តភាពនិងកិច្ចសហប្រតិបត្តិការល្អជាមួយប្រទេសជិតខាង។